អឺបានធូរអើយគ្រូអើយអាតាគៀកហ្នឹងក៏បាត់ឈឺជើងក៏បាត់ស្ពឹកដែរអន់ហើយ។ ហ្នឹងហើយលោកគ្រូនិយាយថាខ្ញុំសួរប្រពន្ធខ្ញុំទៅគាត់ថារៀងអន់ឈឺចង្កេះហើយនឹងរៀងអត់សូវស្ពឹកដូចមុនពេកទេគ្រូ។ កាបងអូនភ័យដែរហ្នឹងណាបងអូនភ័យដែរតាព្រោះវាឈឺដេកយប់យប់ដេកបានបងហ្នឹងអញ្ចឹងថាម្នាក់ម្នាក់គេថាបើទៅពេទ្យវះខ្លះគេថាដើររួចទេពេលអញ្ចឹងភ័យជាស្វែងរកជាហែងដែរចេះអូសទៅឃើញភ័យបងហ្នឹងបានសួរចោះសួរឡើងហ្នឹងដល់ពេលបងអូនយកមកប្រើទៅបានបែប4 5ថ្ងៃវាធ្វើទុកខ្លាំងអា3 4ថ្ងៃធ្វើទុកធ្វើទុកមែនតើមកធ្វើទុកសឹងទុកធម្មតាថ្ងៃក៏ធ្វើទុកយប់ក៏ធ្វើទុកដែរប៉ុន្តែពេលវាបាត់វាធ្វើទុកទៅវារៀងវាស្រាក់វាចាប់ផ្ដើមស្រាក់ស្រាក់អាប់យើងកន្លែងយើងឈឺខ្លាំងហ្នឹងវាស្រាក់វាទៅជាវាលែងចុកចាប់ឲ្យយើងភេព្រួលបានដូចចិត្តដូចធម្មតាហើយថាបានចាប់80%ឥឡូវអីទេគ្រូផឹកមិញខ្ញុំត្រាំដលងមកផឹកហើយអោនទៅវាលែងឈឺហើយហើយដើរទៅក៏អត់អីដែរយើងដាំដលងបានហើយខ្ញុំចេះធ្វើការសែលសែលសែលហើយក៏ធ្វើផ្សំផ្សំហ្នឹងឲ្យវាយឺតសរសៃវាស្រួលពេកគ្រូវាវាស្រួលខ្លាំងពេកកុំឲ្យវានេះដល់អញ្ចឹងខ្ញុំចេះតែធ្វើការផ្សំតិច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 ឲ្យវាយឺតសរសៃបន្តិចអត់អីទេបើពីកញ្ចប់ទៅក៏អត់អីដែរទប់បាន។ ចាគ្រូខ្ញុំប្រើពីម្សិលហើយលាបរិតហើយនឹងញ៉ាំអាកញ្ចប់ឯណាក្រាប់នឹងហើយហើយហើយយកមិនអត់សូវឈឺទេអាកន្លែងខ្ញុំលាបហ្នឹងវាអត់ឈឺហើយតែដៃអត់ទៅធូរទេណាចង្កេះរៀងធូរចង្កេះដូចភ្ញាក់ឡើងអត់ឈឺដូចថ្ងៃមុនថ្ងៃមុននេះ។